ដំបងខ្ញុំសូមជម្រាបសួរលោកគ្រូនិងមិត្តរួមថ្នាក់ទាំងអស់គ្នានេះខ្ញុំឈ្មោះខុសសៀវអ៊ីរៀននៅថ្នាក់ទី9កនៃអនុវិទ្យាល័យតំបន់សាលាថ្ងៃនេះខ្ញុំតំណាងក្រុមទី5ឡើងមកបកស្រាយសុភាសិត1ដែលបានពោលថាជ្រៃឡោមស្រឡៅត្រាឡោមបឹងសេចក្តីអធិប្បាយនៅក្នុងសង្គមសពថ្ងៃនេះមនុស្សមួយចំនួនអាត្មានិយមចាំតែឆ្លៀតឱកាសយកផលប្រយោជន៍ពីគេដោយពុំបានធ្វើអ្វីសោះឡើយរងចាំតែឱកាសដណ្ដើមផលប្រយោជន៍ពីអ្នកដទៃស្រាប់ស្រាប់ប៉ុណ្ណោះអាស្រ័យហេតុនេះហើយតើមានប្រធានបទមួយលើកឡើងថាជ័យឡំស្រឡៅត្រូវឡំបឹងតើប្រធានបទខាងលើបានបង្កប់នៅអត្ថន័យអប់រំដោយម្ដេចខ្លះដើម្បីបំភ្លឺដល់ការបកស្រាយប្រធានខាងលើឲ្យកាន់តែក្បោះក្បាយយើងក៏បីយល់នៅនៃរបស់ពាក្យកលឹះមួយចំនួនជាមុនសិនពាក្យឡំមានន័យថាចោមជុំវិញឬពាត់ជុំចិត្តដូចនេះប្រធានមានន័យថាជ្រៃពាត់ជុំចិត្តស្រឡៅត្រូវចោមជុំចិត្តបឹងជុំវិញបឹងជាការពិតណាស់ជ្រៃឡោមស្រឡៅសំដៅទៅដល់ដើមស្រឡៅដែលដុះនៅកណ្ដាលព្រៃឬកន្លែងផ្សេងៗទៀតណាមួយដែលតែងតែត្រូវដើមជ្រៃពាត់ជុំចិត្តជានិច្ចឬខ្លួនស្ទើរតែមិនរួចដើមជ្រៃពាត់ជុំវិញដើមស្រឡៅដើម្បីធ្វើជាទីពំនាក់អាស្រ័យបន្តជីវិតរស់នៅលើដើមស្រឡៅស្រឡៅជារុក្ខជាតិមួយប្រភេទស្រដៀងនឹងត្របែកព្រៃតែដើមធំជាងត្របែកព្រៃសាច់ស្និតស្អាតអាចយកមកធ្វើជាគ្រឿងសង្ហារឹមដាក់ផ្ទះបានយ៉ាងល្អប្រណិតដូចជាតុកទូក្តារក្រាផ្ទះជាដើមស្រឡៅជាដើមជាឈើរឹងមាំខ្លាំងណាស់មិនអាចពត់បានទេតើមានសុភាសិតមួយលើកឡើងថាកុំពត់ស្រឡៅកុំប្រដៅមនុស្សខូចនៅពេលវាស្ងួតឈើស្រឡៅស្រាលណាស់តើគេតែងកាប់ដើមស្រឡៅទៅអាជ្រៀកធ្វើច្រវាអំទូកស្រួលកាន់មិនធ្ងន់ណាស់រីឯជ្រៃជាដើមមានជួរវាមានពួរសម្រាប់តោងខ្ពក់ឡោមពាត់ឈើឯទៀតដែលដុះនៅក្បែរវាជាទូទៅបើដើមឈើណាមួយដុះនៅក្បែរដើមជ្រៃច្បាស់ជាវាបញ្ចេញពួរតោងពាត់ជុំវិញរើខ្លួនមិនរួចទេដែលជាលក្ខណៈធម្មជាតិតាក់តែងមកយ៉ាងនេះរីឯត្រាវឡោមបឹងវិញសំដៅដល់គុំត្រាវក្រាស់ខ្មឹកដែលដុះតាមមាត់បឹងធ្វើឲ្យផ្ទៃបឹងរួមតូចទៅតូចទៅទឹកបឹងនោះរមាស់ឈៀបឈៀបពិបាកចោះងូតត្រាវជាប្រទាលមួយប្រភេទក្នុងពួកក្តាតមានធាងនិងមើមអាចស្លបរិភោគឬធ្វើបង្អែមបានអាចដាំនៅក្រោយផ្ទះឬតាមមាត់បឹងត្រពាំងសម្រាប់បំរើសេចក្តីត្រូវការរបស់មនុស្សតែបឹងណាដែលមានត្រាវដុះឡោមពាត់អ្នកស្រុកមិនដែលចោះងូតទេព្រោះខ្លាចរមាស់ម្យ៉ាងទៀតទីណាមានដុះត្រាវច្រើននឹងមានខ្ចងសោកនោះនៅខ្ចងសោកនោះវាមានទឹកមាត់រមាស់ណាស់ប្រសិនបើប៉ះស្បែករបស់មនុស្សនឹងចេញកន្ទួលរមាស់អេះដាច់ស្បែកមិនខានឡើយបើធៀបមកក្នុងសង្គមបច្ចុប្បន្ននេះនោះខ្លះរស់នៅចាំតែពឹងពាក់អាស្រ័យទាញយកផលប្រយោជន៍ពីគេសពសារពើគ្រប់ទម្រង់គ្រប់រូបភាពចាំតែទទួលផលប្រយោជន៍ពីគេសពសារចំណែកខ្លួនឯងមិនធ្វើអ្វីសោះឡើយរងចាំតែឱកាសល្អនឹងឆ្មក់ដណ្ដើមប្រយោជន៍ពីគេដោយពុំបានគិតពីការខិតខំប្រឹងប្រែងនិងផលវិបាករបស់អ្នកដទៃឡើយពលគឺធ្វើយ៉ាងណាក៏ដោយឲ្យតែខ្លួនឯងបានរស់នៅសុខស្រួលអ្នកដែលទាញយកផលប្រយោជន៍ពីគេនោះអាចជាពួកអ្នកធំអ្នកមានជាដើមជនទាំងនោះមិនខ្វល់ខ្វាយពីអ្នកក្រតូចតាចដែលខំកសាងប្រយោជន៍អ្វីសោះឡើយដើម្បីតែប្រយោជន៍ផ្ទាល់ខ្លួនសុខចិត្តឲ្យអ្នកដទៃវិនិច្ឆ័យហិនហោចរោគដង្ហើមដកសឹងមិនបានរើបំរាស់ខ្លួនស្ទើរមិនរួចពីភាពអាត្មានិយមរបស់ពួកអ្នកធំអស់ទាំងនោះដែលប្រៀបដូចជាដើមជ្រៃពាត់ដើមស្រឡៅយ៉ាងដូច្នោះដែរបើងាកមកក្នុងអក្សរសិល្ប៍រឿងថៅកែចិត្តចោលតួអង្គថៅកែដែលជាអ្នកមានបានគៀបសង្កត់ជីជួនជញ្ជក់យកប្រយោជន៍ពីជនក្រីក្រដែលរើខ្លួនស្ទើរតែមិនរួចដូចជាតួអង្គពូហំជាដើមថៅកែបានប្រើឲ្យពូហំបើកឡានទៅបំបុកមនុស្សដែលគាត់ស្អប់ហើយសន្យាថានឹងឲ្យលុយ10,000រៀលទៅពូហំប៉ុន្តែជាក់ស្ដែងនៅពេលពូហំធ្វើការនេះបានសម្រេចហើយបើជាថៅកែមិនព្រមឲ្យលុយតាមសន្យាថែមទាំងជេរប្រមាថពូហំប្រដូចទៅនឹងសត្វធាតទៀតផងនៅក្នុងសម័យនោះពួកអ្នកធំតែងតែធ្វើអ្វីៗគ្រប់យ៉ាងទាំងអស់ដើម្បីរកវិធីជន់កអ្នកក្រតូចទៀតដើម្បីរស់រានមានជីវិតតែខ្លួនឯងហើយអ្នកក្រតូចទៀតទៅជាយ៉ាងណាក៏ពួកគេមិនខ្វល់ខ្វាយគិតដែរត្រឡប់មកមើលនៅក្នុងប្រវត្តិសាស្ត្រជាក់ស្ដែងវិញនៅក្នុងទឹកដីកម្ពុជាកំឡុងឆ្នាំ1863រហូតដល់ឆ្នាំ1953ប្រទេសកម្ពុជាត្រូវបានបារាំងដាក់អាណានិគមអស់រយៈពេល90ឆ្នាំដែលធ្វើឲ្យសេដ្ឋកិច្ចកម្ពុជាពេលនោះធ្លាក់ដុនដាបជាកំផិតគ្មានសិទ្ធិសេរីភាពក្នុងការធ្វើអ្វីមួយ
គឺអ្វីៗគ្រប់យ៉ាងត្រូវស្ថិតក្រោមការគ្រប់គ្រងរបស់បារាំងទាំងអស់ចំណែកទាំងចំណុចទាំងនេះបានបង្ហាញឲ្យឃើញថាប្រទេសបារាំងប្រៀបដូចជាដើមជ្រៃមួយដើមដែលមានអំណាចដើរជិះជាន់តោងទាមគេដើម្បីតែប្រយោជន៍របស់ខ្លួនចំណែកឯប្រទេសកម្ពុជាវិញប្រៀបដូចជាដើមស្រឡៅមួយដើមដែលត្រូវគេជ្រកកោនហើយទាញយកផលប្រយោជន៍ទាំងនាំអន្តរាយទុកទោសឲ្យខ្លួនចំណែកមនុស្សមួយចម្ពោះទៀតដោយអន់ចិត្តនឹងខ្លួនឯងតូចទាបពេកមិនមានភាពដូចធ្នូមិនមានមុខមាត់កិត្តិយសដូចគេក៏កើតគំនិតថ្មីថ្មីលេចឡើងជាច្រើននៅក្នុងការគិតរបស់ពួកគេដើម្បីឲ្យតែខ្លួនមានភាពល្អប្រសើរខ្ពស់ត្រដែតសុខចិត្តរកនឹកវិធីសពបែបយ៉ាងទោះជាវិធីនោះអាក្រក់ខុសខើយ៉ាងណាក៏ដោយឲ្យតែអ្នកដតីខាត់ប្រយោជន៍រួចខ្លួនបានគំកើតប្រភេទមនុស្សនេះរស់នៅខ្លួនមួយមិនសុខបង្កើតបាក់ពួកជាច្រើនសម្រាប់ក្រេបផលប្រយោជន៍និងវាយប្រហារគេដើម្បីតែមហិច្ឆតារបស់ខ្លួននិងភាពលោភលន់ដ៏ហួសហេតុមួយនេះដែលប្រៀបបានដូចជាត្រាវឡោមបឹងយ៉ាងដូច្នេះដែរដែលបង្កទុក្ខទោសនិងផលវិបាកជាច្រើនដល់គេជាក់ស្ដែងបុគ្គលិកមួយចំនួនក្នុងក្រុមហ៊ុនដោយតូចចិត្តនិងវាសនារបស់ខ្លួនដែលមិនខ្ពស់ដូចគេក៏កើតគំនិតអេបអបចៅវាយនាយដើម្បីឲ្យខ្លួនបានរីកចម្រើនយូរយូរទៅក៏កើតចិត្តចង់កម្ចាត់ចៅវាយនាយរបស់ខ្លួនចោលដើម្បីតែប្រយោជន៍ផ្ទាល់ខ្លួនប៉ុណ្ណោះប្រៀបបាននឹងត្រាវដែលបញ្ចេញសារធាតុរមាស់ទៅកាន់ទឹកបឹងដែលធ្វើឲ្យអ្នកស្រុកខ្លាចរអាមិនហ៊ានចុះងូតយ៉ាងដូចនេះដែរចំណែកនៅក្នុងអក្សរសិល្ប៍រឿងតេជោយ៉តនិពន្ធដោយលោកទីជីហួតក៏ដូចគ្នាដែរស្ដេចសម្រែជាប្រភេទមនុស្សលោភនឹងអំណាចដែលខិតខំបង្កើតបាក់ពួកជាច្រើនដើម្បីវាយសម្រុកទ័ពព្រះជ័យជេស្ដាក្នុងគោលបំណងដណ្ដើមអំណាចគ្រប់គ្រងផែនដីនេះដែលធ្វើឲ្យប្រទេសដែលព្រះជ័យជេស្ដាខំកសាងត្រូវរលាយហិនហោចអស់ព្រមទាំងស្ថិតក្នុងសង្គ្រាមជាមួយសៀមទៀតផងបើងាកទៅមើលក្នុងប្រវត្តិសាស្ត្រពិភពលោកប្រទេសអាល្លឺម៉ង់ដែលដឹកនាំដោយលោកអ៊ីតលែបានផ្សំគំនិតខົບខិតជាមួយប្រទេសមហាអំណាចជាច្រើនទៀតរួចបញ្ចេញសារធាតុរមាស់ប្រៀបដូចជាត្រាវដែលរមាស់ហើយបានបង្កសង្គ្រាមលោកលើកទី2ឡើងមកធ្វើឲ្យមានវិនាសកម្មយ៉ាងធំធេងដល់បណ្ដាប្រទេសនានាលើសកលលោកសរុបសេចក្តីមកជ័យឡោមស្រឡៅសម្ដៅដល់មនុស្សបញ្ញាក្អែកដែលតែងតែនៅចាំតោងទាមអ្នកដតីដើម្បីយកប្រយោជន៍ពីគេអ្នកយកប្រយោជន៍ពីអ្នកដតីចំណែកឯត្រាវឡោមបឹងសម្ដៅដល់មនុស្សដែលអាត្មានិយមលោភប្រហាគេដើម្បីតែសម្រេចប្រយោជន៍របស់ខ្លួនបំផ្លាញគេឯងឆ្លងតាមការបកស្រាយប្រធានខាងលើនេះពិតជាមានអត្ថន័យអប់រំទូលំទូលាយណាស់ដល់សំណាក់អ្នកសិក្សាទាំងអស់ដូច្នេះក្នុងនាមយើងជាអ្នកបន្តវេនការពៀជាតិចំនួនក្រោយយើងត្រូវខិតខំរៀនសូត្រឲ្យមានចំណេះដឹងច្បាស់លាស់និងមិនត្រូវធ្វើខ្លួនដូចជាដើមជ្រៃដែលគិតតែពឹងគេដោយពុំមានការខិតខំប្រឹងប្រែងដោយកម្លាំងញើសឈាមខ្លួនឯងហើយក៏មិនត្រូវធ្វើខ្លួនដូចជាដើមត្រាវដែរមានភាពអាត្មានិយមជាប់ខ្លួនគិតតែប្រយោជន៍ផ្ទាល់ខ្លួនវាប្រហាគេដោយមិនគិតពីទុកលំបាកអ្នកដតីសោះឡើយជាចុងក្រោយខ្ញុំសូមអរគុណលោកគ្រូនិងមិត្តរួមថ្នាក់ទាំងអស់គ្នាដែលបានស្ដាប់ការបកស្រាយរបស់ខ្ញុំដល់ចប់